Hai អ្នកនរគ្នាខ្ញុំមានអីទេតែនេះខ្ញុំអានស៊ីបោះឈុតឡាកាម៉ូដោយសារតែឃើញគាត់មាន promotion ហើយយើងអាអ្នកមានលុយដែរអញ្ចឹងយើងទិញយកប្រើអញ្ចឹងណាចំណេញមកបើកមកទៅអញ្គេរុញដែរគេរុញគេអូមានរុញហូបអូនិយាយទៅណាឈុតរបស់គេនេះអូស្អាតដែរអូអ្នកនរគ្នានេះអូឈុតគេស្អាតដែរអូលុយទៅណាជើងដែរបានរបស់អានអីរបស់អីបបាយអូដាម៉ាខ្ញុំធ្លាប់លាបមកខ្លង30រៀលចាដល់អត់ចង់ចិត្តអានេះមែនអត់ទេ no ហើយខ្ញុំមិនដកបានណាអ្នកនរគ្នាងំដកបានទេខ្លងគេស្អាត packaging គេស្អាត packaging គេស្អាតខ្ញុំស្រឡាញ់និយាយទៅអ្នកនរគ្នាមើលនេះស្បែកមុខខ្ញុំស៊ីនណាជាមួយខ្ញុំលាបហើយវាទៅជាមិនហ្នឹងស្បែកមុខខ្ញុំស៊ីនខ្ញុំរ៉ូលអ្នកនរគ្នានេះខ្ញុំរ៉ូល yes ហើយអានេះគឺឈុតមុខណាហើយឈុតមុខនេះស្អាតណាបើសិនជានេះក្នុងករណីខ្ញុំអត់មានលុយទេណាតែបើខ្ញុំមានលុយវិញខ្ញុំទិញពី3ឈុតទុកហ្មងហ្នឹងអត់មានលុយទេយើងទិញបានប៉ុណ្ណឹងឥឡូវខ្ញុំទុកវិញតែមកអានបុកស៊ីម៉ាស់ម៉ាស់ខ្ញុំឆ្លាញ់យូរហើយម៉ាស់ខ្ញុំឆ្លាញ់យូរហើយបងប្អូនតែវាថ្លៃពេកវាថ្លៃពេកមិនថោកណាដូចជាម៉ានរៀលពី40រៀល45រៀលដែរដល់ហើយនេះប៉ុន្តែដឹងថាវាថ្លៃចឹងទៅយើងអត់មានលុយទេតែគេប្រម៉ូទអញ្ចឹងយើងទៅរួមរាន់ហើយយើងទិញបាន2ប្រអប់ជាទៅបើសិនជាមានលុយវិញណាអានេះណាបើសិនខ្ញុំមានលុយព្រោះអី deadline វាណា2020បើខ្ញុំមានលុយវិញខ្ញុំប្រាប់ទៅអាចនឹងខ្ទង់ទិញអាមកេះវាប្រហែលជា10និយាយទៅអានេះបើមានលុយខ្ញុំទិញអានេះ10អានេះ10អានេះ10ហើយទៅនឹងអាជុតមុខ10ហើយនឹងអាស្លេកជុតមុខនោះ10មកទិញ10មកឥឡូវខ្ញុំមកសាកអានេះគេបើកមកអ្នកនរគ្នាខ្ញុំគឺរៀងលេងលងដែរខ្ញុំមិនសូវចេះហ្នឹងឈប់អ្នកនរគ្នាឈប់អានេះគេបើកតាមណាគេបើកតាមនេះគឺគេបើកតាមនេះអូមកហើយអ្នកនរគ្នាអូ I like it អូខ្ញុំឆ្លាញ់ខ្លាំងមែនតើនេះតែពណ៌គេនៅខាងក្រៅអូខេពណ៌ខាងក្រៅហើយនឹងពណ៌ខាងក្នុងដូចគ្នាបងប្អូននេះវាអត់មាន flake អត់មានស្លាំងទៅណាចាមើលហើយអ្វីដែលសំខាន់ខ្លាំងមែនតើឥឡូវបានខ្លាំងហើយឥឡូវខ្ញុំមកតែអ្នកទាំងអស់គ្នាតែខ្ញុំអត់បានមើលគេ review ខ្ញុំ friend អីទេខ្ញុំ friend ផលិតផលនឹងយូរតែខ្ញុំអត់បានទិញប្រើទៅមកឥឡូវខ្ញុំទិញប្រើហើយឥឡូវខ្ញុំតែស្គាល់អ្នកនរគ្នាមកហើយចុះអាហ្នឹងគេធ្វើមកចឹងអាហ្នឹងគេឆ្កឹះមកមែនអូអ្នកនរគ្នាមើលតាក់វាអូអ្នកនរគ្នាតាក់វាជាតិហ្មងណាអ្នកដែលប្រផធ្លាប់ប្រើម៉ាស់ថ្លៃអីជាតិហ្មងយូរមែនអ្នកគ្នាមើលតែម៉ាស់មើលតែអីបានណាបាច់មើលមុខខ្ញុំមែនហើយបាច់មើលខ្លួនខ្ញុំមែនខ្ញុំប្រហែលដាក់ឃើញនិយាយទៅបើភ្លាមតែ unboxing ភ្លាមគឺបិទឲ្យអ្នកនរគ្នាមើលភ្លាមហ្មងចាអត់ចាំបាច់តសាយទេមកតអ្នកនរគ្នាមកវាឈ្ងុយល្អខ្លាំងមែនតើអូឈ្ងុយណាស់ក្លិនវា I like អូខ្ញុំក៏ស្រឡាញ់ក្លិននឹងខ្លាំងមែនតើអូ
បបោមាត់ខ្ញុំក៏ហមល្អមែនអ្នកទាំងអស់គ្នាទេនៅខាងក្រៅដូចជាវាមិនក៏ហមចឹងពេកទេណាក៏ហមមែនតាឬក៏ខ្ញុំលាងមុខអត់អស់ចឹងនិយាយថា unboxing នេះក្នុងរយៈពេល5នាទីតែជាមួយខ្ញុំកាត់ឲ្យបងប្អូនតែឥឡូវខ្ញុំអត់មានកម្មវិធី CapCut ទៀតទេអា CapCut ហ្នឹងវាពិបាកពេកអូយអ្នកទាំងអស់គ្នាអើយមកគេនេះល្អមែនដាក់ទៅឡើងតែជាក់ស្បែកហើយណាអាសាច់មកដាក់មកគេនេះឡើងខាប់ហ្មងណានេះឃើញអត់ឡើងខាប់ប៉ុន្តែវាខាប់វាលក្ខណៈអត់អន្តាយទេឃើញអត់អន្តាយទេអូយខ្ញុំចូលចិត្តអញ្ចឹងខ្ញុំចូលចិត្តអាលក្ខណៈម៉ាស់សាច់ម៉ាស់ទឹកម៉ាស់ដែលវាខាប់ប៉ុន្តែវាអត់អន្តាយតែវាអត់និយាយស្ទេស្តាហើយអានេះវាអត់ស្អិតទេអត់ស្អិតទេយើងប្រើម៉ាស់គេផ្សេងតែតែស្អិតត្រូវអត់តែអានេះគឺទី1តិចមកទី2សាច់ម៉ាស់វាស្រាលអត់វាស្រាលសាច់ម៉ាស់ល្អហើយទី3អាទឹកម៉ាស់វានេះវាខាប់មែនប៉ុន្តែវាអត់អន្តាយចេះហេហើយវាដាច់ហើយវាអត់ស្អិតទេអូយអ្នកទាំងអស់គ្នាខ្ញុំស្រឡាញ់អូខេវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយ